ប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ Channel មេងហូ Kitchen មានមុខម្ហូបមួយមុខទៀតហើយមកចែករំលែកដល់អ្នកទាំងអស់គ្នាគឺមុខម្ហូបឆ្អឹងជំនីជ្រូកឆាគល់សក្ខីតែឥឡូវយើងទៅមើលពីរបៀបធ្វើទាំងអស់គ្នាបាទនេះខ្ញុំដាក់អំបិលចូលបន្តិចដើម្បីយើងច្របាច់អំបិលកុំឲ្យសាច់ជ្រូកហ្នឹងមានក្លិនបាទបន្ទាប់មកយើងលាងជាមួយទឹកឲ្យស្អាតទៅណាយើងមកចាប់ផ្ដើមឆាបាទខ្ញុំដាក់ប្រេងឆាចូលបន្តិចបាទបន្ទាប់មកខ្ញុំដាក់គ្រឿងបុកបាទគ្រឿងដែលយើងបុកមុននឹងមិញហ្នឹងបាទដាក់គ្រឿងបុកនឹងចូលហើយយើងឆាគ្រឿងបុកនឹងឲ្យវាឡើងឈ្ងុយទៅណាបាទពេលគ្រឿងបុកនឹងឈ្ងុយហើយយើងដាក់ឆ្អឹងជំនីជ្រូកចូលមកបាទបន្ទាប់មកយើងកូរឆ្អឹងជំនីជ្រូកនឹងឲ្យវាចូលជាតិជាមួយនឹងគ្រឿងនឹងតិចទៅហើយបន្ទាប់មកនេះខ្ញុំដាក់ទឹកចូលបាទទឹកនេះទឹកយើងលាងត្បាល់មិញហ្នឹងបាទវាមានជាតិគ្រឿងនៅហ្នឹងបាទយើងចាក់ទឹកចូលទៅលាងវាបន្តិចមកហើយយើងយកមកដាក់ហ្នឹងមកបាទហើយទឹកហ្នឹងយើងដាក់វាធ្វើម៉េចឲ្យស្មើសាច់ហ្នឹងមកណាបាទរួចហើយយើងគ្របវាទុកទៅគ្របវាផ្ងំវាទុករហូតតតែរីងទឹកហ្នឹងណាបាទវារីងសល់តែទឹកផុកទៅបានហើយបន្ទាប់មកចាំយើងដាក់គ្រឿងចូលថែមបាទនេះឥឡូវនេះទឹកវារីងអស់ហើយបាទសល់ទឹកផុកប៉ុណ្ណឹងយើងចាប់ផ្ដើមដាក់គ្រឿងចូលមកណាបាទហើយនេះទឹកស៊ីអ៊ីវបាទទឹកស៊ីអ៊ីវខ្ញុំដាក់2 ស្លាបព្រាបាយហើយអានេះប្រេងខ្យងខ្ញុំដាក់1 ស្លាបព្រាបាយហើយស្ករសបាទស្ករសនេះខ្ញុំដាក់1 ស្លាបព្រាកាហ្វេហើយប៊ីចេងបាទប៊ីចេងកន្លះស្លាបព្រាហ្នឹងហើយបន្ទាប់មកយើងកូរវាចូលជាតិគ្នាល្អអញ្ចឹងទៅណាអានេះខ្ញុំបន្ទាប់មកខ្ញុំដាក់គល់សក្ខីបាទគល់សក្ខីហើយនឹងស្លឹកក្រូចសើចបាទម្ទេសក្រៀមដាក់ប៉ុណ្ណឹងមកយើងកូរវាចូលជាតិជាមួយគ្រឿងនឹងតិចទៀតទៅណាបាទគ្រឿងរបស់វាមានតែប៉ុណ្ណឹងឯងតែប៉ុណ្ណឹងទៅយើងភ្លក់រសជាតិមើលទៅណាខ្វះអីស្ទើរអីយើងថែមថយតាមចំណង់ចំណូលចិត្តខ្លួនឯងទៅណាអូខេអរគុណច្រើនសម្រាប់ការទស្សនាហើយបើចូលចិត្តសូមកុំភ្លេចណាជួយចុច like ចុច share ឬចុច subscribe ផងអូខេ